ទូកកបានខ្លាចជាតំបន់ពាណិជ្ជកម្មដ៏មមាញឹកមួយក្នុងរាជធានីភ្នំពេញដែលក្នុងនោះតំបន់នៅជុំវិញអង្គតែនទូកកបាននឹងកំពុងតេទៀងខ្លាំងលើអាជីវកម្មនិងពាណិជ្ជកម្មចម្រុះដែលមានសក្តានុពលបន្ថែមលើគម្រោងអភិវឌ្ឍសំណង់ខុនដូនិងអផាតមិនដែលក្នុងនោះគេឃើញថាតំបន់នោះមានធនធានគេតូចធំប្រមូលផ្ដុំគ្នាយ៉ាងច្រើនស្អីស្កះក្រៅពីនេះក៏មានផ្សារទំនើបសហគមន៍និងអាជីវកម្មជាច្រើនទៀតដែលជំរុញឲ្យតំបន់នេះកាន់តែមានប្រជាប្រិយភាពបតាមអ្នកជំនាញនៃវិស័យអចលនទ្រព្យកម្ពុជាបានអ្នកដឹងថាទូលកកបានខ្លាចជាតំបន់ដ៏មានសក្តានុពលក្នុងរាជធានីភ្នំពេញបន្ទាប់ពីតំបន់បឹងកេងកងដែលមានអ្នកវិនិយោគទាំងក្នុងនិងក្រៅប្រទេសបានចាប់អារម្មណ៍កាន់តែច្រើនខណៈដែលវត្តមានសំណង់អគារពាណិជ្ជកម្មចម្រុះខុនដូអផាតមិនផ្សារទំនើបអគារការិយាល័យនិងអាជីវកម្មផ្សេងទៀតកើតមានស្ទើរតែគ្រប់ទីកន្លែងទៅហើយលោកពូអៀងគង់អគ្គនាយកក្រុមហ៊ុនបានមានប្រសាសន៍ថាទូលកកជាទីតាំងភូមិសាស្ត្រដ៏ល្អជាក់ស្ដែងតំបន់នេះមានការតភ្ជាប់ទៅកាន់តំបន់នានាដូចជាការចេញចូលក្រុងភ្នំពេញមានភាពងាយស្រួលក្រៅពីនេះពលរដ្ឋចង់ចូលទៅតំបន់កណ្ដាលក្រុងមានផ្លូវខ្វាត់ខ្វែងហើយពលរដ្ឋចង់ចេញទៅលេងតាមបណ្ដាខេត្តនានាក៏ងាយស្រួលដែរដូច្នេះហើយទើបធ្វើឲ្យតំបន់ទូកោកនេះកាន់តែមានភាពទាក់ទាញលើការវិនិយោគលោកបន្តថាជាការកត់សម្គាល់មួយរយៈចុងក្រោយនេះតំបន់ទូកោកកាន់តែមានភាពទាក់ទាញនិងខ្លាចជាតំបន់ពាណិជ្ជកម្មយ៉ាងមមាញឹកដោយក្នុងនោះដែរយើងឃើញផងដែរថានៅជុំវិញតំបន់ផ្សារទំនើបសហគមន៍មានប្រមូលផ្ដុំទៅដោយធនាគារនិងមីក្រូហិរញ្ញវត្ថុព្រមទាំងអាជីវកម្មជាច្រើនទៀតគូរំលឹកផងដែរថាតាមការវិដំណ័យរបស់សមាគមអ្នកវិដំណ័យនិងភ្នាក់ងារអចលនទ្រព្យកម្ពុជាបានបង្ហាញផងដែរថាតម្លៃដីធ្លីនៅតំបន់ទូកកបានហក់ឡើងជាបន្តបន្ទាប់ក្នុងរយៈពេលចុងក្រោយនេះហើយក៏បានរក្សាតម្លៃល្អប្រសើរទោះស្ថិតនៅក្នុងវិបត្តិ COVID-19 ក៏ដោយពលគឺมันមានការធ្លាក់ចុះនោះឡើយហេតុផលនៅត្រង់ថាតំបន់នេះហាក់មិនខុសពីតំបន់នៅកណ្ដាលក្រុងដូចជាបឹងកេងកងនិងតំបន់អូនពេញប៉ុន្មាននោះទេ